បាទហើយអាឡៃទឹកលិចហ្នឹងនៅឆ្ងាយទៀតទេបងអាឡៃទឹកលិចហ្នឹងនៅឆ្ងាយទៀតទេអូទឹកលិចជិតដែរបាទបាទបងបងចាំមើលសិនបើសិនជាលិចជ្រៅបាទទៅទេសบายពេកសบายពេកអូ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 មិនទេមើលឡើយមកគូបាយគូប្រូបាយគូប្រូអូ my god Thank you.
បាទបាទអានេះពីកពូមកលើរ៉ានខ្ញុំមកដល់ទៅទេណាOh my god. Give me five. What's your feeling? Feel good. So good. What is your experience to Afro? I want to come here again. Okay.មកជីកាដែរតែមានទឹកដាច់ផ្លូវរៀងជ្រៅហ៎អត់មានទេណាតែគ្រាន់តែល្អទៅបងតែហើយប៉ះម៉ោងទៅអឺប៉ះជាប៉ះម៉ានម៉ោងទៀតមើលទៅបើយើងដល់បកគោអូ
40គីឡូណាចឹងហើយជាលងងៀតតើអត់មានទឹកកាត់ដាច់ផ្លូវទៅហ៎អូខេអូខេអរគុណបងThank you.